បាទនៅក្នុងវីដេអូនេះគឺយើងមើលទៅលើតម្រងលើវិសបាទតម្រងលើវិសនៃធាតុតម្រងលើវិសនឹងគឺជាតម្រងដែលយើងសរសេរដើម្បីផ្ដល់ព័ត៌មានឲ្យថាចំនួនអេឡិចត្រុងស្រទាប់ក្រៅរបស់ធាតុមួយមួយនឹងបាទដែលអាចចែកជាគូបាទអេឡិចត្រុងសេរីនិងក្របអេឡិចត្រុងសេរីគឺមានន័យថាវាបង្ហាញយើងឃើញថាឧទាហរណ៍ចេះយើងមើលអ៊ីដ្រូសែនយើងមានយើងឃើញ 1.1 នេះមានន័យថាអេឡិចត្រុងរបស់វាស្រទាប់ក្រៅរបស់វាគឺស្មើ1បាទស្ពតអេលីយូមវិញគឺយើងសរសេរបន្ទាត់ចេះបាទបន្ទាត់ចេះគឺមានន័យថាអេលីយូមមាន2អេឡិចត្រុងបាទ2អេឡិចត្រុងនឹងគឺធ្វើវា stable ហើយបាទយើងអាចមើលទៅលើយើងមើលទៅលើណេអុងដូចគ្នាដែរណេអុងគឺវាមានបើយើងគិតមើលមកខ្សែវា2 4 6 8បាទមាន8អេឡិចត្រុងអញ្ចឹងធ្វើឲ្យវាមានស្ថិរភាពបាទប៉ុន្តែបើលីចូមនេះលីចូមនឹងយើងចុច1បាទមិនមែនវាមាន1អេឡិចត្រុងទេបាទគឺវាមានវាស្រទាប់ក្រៅរបស់វាគឺមាន1អេឡិចត្រុងបាទស្រទាប់ក្រៅហើយស្រទាប់ក្នុងរបស់វាមាន2 2K បាទស្រទាប់ក្រៅរបស់វាមាន2អេឡិចត្រុងប៉ុន្តែអាស្រទាប់ក្រៅវាមានតែ1ទេបាទយល់ទេបាទប៊ីរីយ៉ូមមានស្រទាប់ក្រៅ2ត្រូវទេបាទប៉ុន្តែស្រទាប់ក្រៅ2អេឡិចត្រុងបូកជាមួយនឹងអេឡិចត្រុងស្រទាប់ការ2ទៀតមកបាទ2អេឡិចត្រុងនៅស្រទាប់ការបាទគឺមាន4អេឡិចត្រុងត្រូវទេ4អេឡិចត្រុងបមាន3អេឡិចត្រុងស្រទាប់ក្រៅបាទ3អេឡិចត្រុងស្រទាប់ក្រៅសិនអញ្ចឹងចំនួនលូវីសនឹងគឺបង្ហាញអំពីស្រទាប់អេឡិចត្រុងអំពីអេឡិចត្រុងស្រទាប់ក្រៅបាទហើយយើងមើលអេឡិចត្រុងស្រទាប់ក្រៅរបស់នេអុងគឺវាអត់មាននៅជាយីថាវាអត់នៅជាវានៅជាគូវានៅជាគូអញ្ចឹងគឺធ្វើឲ្យវា stable ធ្វើឲ្យវា stable គឺវាឆ្អែតយើងមើលអាកុងក៏ដូចគ្នាដែរបាទគឺវានៅជាគូអញ្ចឹងបាទស្រទាប់ក្រៅរបស់វាទាំងអស់គឺមាន8បាទតែបើអេឡិចត្រុងរបស់វាមិនមែនមាន8ទេបាទអានេះគឺយើងនិយាយតែអេឡិចត្រុងស្រទាប់ក្រៅរបស់វាទេបាទអញ្ចឹងយើងមើលតែកាបូនស្រទាប់ក្រៅមាន4អាសូតស្រទាប់ក្រៅមានប្រមាណមាន3បូកនឹង2ទៅមាន5បាទហើយអុកស៊ីសែនមាន6បាទ6ដោយអេឡិចត្រុងស្រទាប់ហើយហ្វ្លីអរមាន7បាទមាន7អញ្ចឹងអានេះគឺក្នុងជាកលការក្នុងការសរសេរតម្រងលូវីសបាទសរសេរតម្រងលូវីសអញ្ចឹងយើងអាចចំណាំថាពពួកអូស្មាន់កំរគឺយើងគឺវាពេញគឺវាឆ្អែតគឺយើងសរសេរវាអត់មានចុចទេបាទអត់មានចុចយើងសរសេរវាទាំងអស់មកអូខេមាន